像塵沒掩蓋着前事，心悸但是無言，流行亦沒辦法磨滅。層疊線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明又開始。給推敲，給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回愛與真他。可分析去拆解，怎解釋理性共情之間？ម៉ាគីនេះសល់តែពួកយើងតែប៉ុណ្ណឹងពួកគេគឺជាអ្នកជួលមកសុំធ្វើជាម្ចាស់ត្រូវធ្វើរឿងទីកម្មសិទ្ធិធ្វើបានដែរទេធ្វើបានមករកអ៊ំខ្ញុំឈីស៊ឺតាឧទាហរណ៍ថាបើសិនជាម្ចាស់គេមកវិញនោះតើគួរធ្វើបែបណាឃើញមានថង់ពណ៌សូកូឡាមានសពត្រូវភ្លើងឆេះខ្ទេចគេស្លាប់មុនភ្លើងឆេះម្លេះតែគ្មានស្រូបសាញ់អីចូលទៅបញ្ជាក់ថាអ្នកស្លាប់គួរតែលងទឹកស្លាប់មុនរួចហើយក៏ដុតភ្លើងអ្នកស្លាប់ឈ្មោះឈីស៊ឺតាមកហុងកុងមុនកើតហេតុមួយថ្ងៃគួរតែជាបងតាគាត់បាត់ខ្លួន20ឆ្នាំហើយខ្ញុំប្រកាសថាទីនេះជាកន្លែងកើតហេតុយើងមិនបានជួបគេច្រើនឆ្នាំហើយគេមកវិញហើយធ្លាប់ចូលទៅទេអត់ទេខាងក្នុងគ្មានអ្នកណាចូលទៅធ្វើអីទេទ្វារក៏ជាប់សោហើយចូលយ៉ាងម៉េចកើតទៅលោកក៏ហងលោកធ្លាប់ចូលទៅមិនមែនតែលោកទេលោកនឹងនាងដែរទាំង3នាក់ធ្លាប់ចូលទៅកន្លែងកើតហេតុអាតុងមិនក៏និយាយបែបនេះកុំមកមូលបង្កាច់ខ្ញុំឲ្យសោះណាខ្ញុំមិនដែលចូលទៅពិតមែនណាលោកទម្លាប់ផឹកភេសជ្ជៈកំប៉ុងទុកទៅយោសៀតចូលកវលកំប៉ុងពេលខ្ញុំចូលទៅមើលផ្ទះឈីស៊ឺតាខ្ញុំឃើញកំប៉ុងទៅទេដូចជាភេសជ្ជៈលោកកំពុងផឹកនៅពេលនេះមានទៅយោសៀតចូលកវលកំប៉ុងដូចគ្នាទៀតបងមីងអាវធំដែលបងពាក់ជាអាវមានជាប់ស្នឹមវាជាស្នឹមនៅអាងទឹករបស់ផ្ទះបងតាស្លាកស្នាមដែលជាប់នោះគឺជាស្លាកស្នាមអាវរបស់បងហើយប្រធានជីវស៊ីម៉ង់ដែលជាប់នៅក្បាលស្បែកជើងរបស់លោកអះអាងថាលោកចូលទៅក្នុងបន្ទប់របស់បងតាក្រៅពីមានស៊ីម៉ង់ជាប់នៅក្បាលស្បែកជើងរបស់លោកហើយគឺនៅលើឥដ្ឋនៅមានដានស្បែកជើងទៀតផងបញ្ជាក់ថាលោកធ្លាប់ចូលទៅអាតុងមិនពាក់ព័ន្ធជាមួយខ្ញុំទេទាំង3នាក់ពួកយើងសង្ស័យថាជាប់ពាក់ព័ន្ធនឹងរឿងក្តីឃាតកម្មនាំខ្លួនទៅសួរចម្លើយនៅស្នងការបើនយើងធ្លាប់ជួបបងតាហើយក៏ធ្លាប់ចូលទៅផ្ទះគាត់ខ្ញុំស្បត់ឲ្យផ្ទះបាញ់ពេលយើងជួបគាត់ជាមនុស្សដែលមានជីវិតនិយាយគ្នាយ៉ាងស្រួលខ្ញុំទៅសម្រាប់គាត់ធ្វើអីលោកជួបឈីស៊ឺតាពេលណា2ថ្ងៃមុនប្រហែលជាម៉ោង6ល្ងាចក្រោយពីខ្ញុំជួយអ៊ំឈីជួសជុលចណ្ដាលហើយក៏ចុះមកជាន់ទី2ពេលដើរចុះមកក៏ឃើញមានមនុស្សធ្វើលឹបលោបើកទ្វារផ្ទះបងតាដែលទុកចោលជាង20ឆ្នាំហើយខ្ញុំក៏ដើរចូលទៅសួរថាគេធ្វើអីហើយឯងមករនណាណែហើយឯងមករនណាអូឯងចាងអាជីវខ្ញុំគឺអាតាម្ចាស់បន្ទប់ដែលឯងនៅជាជីស៊ឺតាអូបងតាបងមកវិញហើយខ្ញុំឈរនៅមុខឯងហើយខ្ញុំមកវិញហើយតើខ្ញុំមកវិញមិនបានទេខានជួប20ឆ្នាំឯងនេះមិនទាន់ស្លាប់ទេអីមិនទាន់ស្លាប់ទេមានវត្តដាច់នៅធ្វើដូចជាកមុំទៀតអត់ហើយអាគុះអាកំរិះមនុស្សស្លាប់កគោកវាមិនទាន់ស្លាប់ទេមែនទេអូមិនទាន់ស្លាប់ទេល្អជួយហៅពួកគេមកអស់មកខ្ញុំមានរឿងចង់និយាយជាមួយនឹងពួកគេបានថ្ងៃហ្នឹងខ្ញុំអង្គុយនៅក្នុងផ្ទះមើល TV ប្រធានជីវរត់មកប្រាប់ថាបងតាមកវិញហើយថែមទាំងនិយាយថាមានរឿងនិយាយជាមួយនឹងពួកយើងហើយខ្ញុំដឹងថាមិនមែនជារឿងល្អតែក៏ត្រូវទៅពួកលោកទៅដល់ផ្ទះគាត់ម៉ោងប៉ុន្មានពេលខ្ញុំចេញពីផ្ទះមើលព័ត៌មានហើយប្រហែលជាកន្លះម៉ោងបងតាខានជួបគ្នា20ឆ្នាំមុខជាមានបានហើយមានបានឈួតស្អី20ឆ្នាំកន្លងមកនេះខ្ញុំទៅប្រទេសប្រេស៊ីលនៅជាមួយមិត្តភ័ក្តិមានយប់មួយគេនាំខ្ញុំទៅដើរលេងបែរជាមានរឿងកើតឡើងវាយគ្នាជាមួយនឹងក្រុមប្របុកមិនដឹងថាខ្ញុំមានគ្រោះឬក៏សំណាងអាក្រក់ទេមៀតវាធំណាស់
ខ្ញុំយកដបវាយក្បាលវាបែរជាងាប់ធ្វើឲ្យខ្ញុំជាប់គុកអស់20ឆ្នាំទៅហើយអាទិត្យមុនខ្ញុំទើបតែរួចពីទោសទេខ្ញុំក៏ប្រញាប់មកវិញនឹងឯងណា អូលោកហើយទុកថាបងសំណាងអាក្រក់តែពេលនេះផុតគ្រោះហើយមុខមាត់ក៏ស្រស់បោះសំណាងអាក្រក់កន្លងផុតអស់ហើយសំណាងល្អ សំណាង ជួ អា ល ក្រក់របស់ខ្ញុំវាកន្លងផុតហើយតែពួកឯងទាំង3នាក់ថ្ងាស់ខ្មៅទាំង3នាក់ហើយភាពសួយកំពុងតែមករកពួកឯងហើយប្រយ័ត្នខ្លួនតិចផងទៅ អើបងតាមិនក៏និយាយបែបនេះ មើលទៅនេះជាសម្បត្តិដែលតុលាការផ្ញើបោពេញប្រអប់សម្បត្តិរបស់ខ្ញុំមើលហើយហើយទាំង3នាក់ឯងសាហាវខ្លាំងណាស់នាំគ្នាចង់ផ្ទេរសិទ្ធជាម្ចាស់បន្ទប់ចង់យកបន្ទប់ទាំង3របស់ខ្ញុំយកសពទៅបន្ទប់អស់នេះតាខ្ញុំគាត់ឲ្យជាទ្រព្យសម្បត្តិតែតាខ្ញុំឲ្យរបស់ខ្ញុំទេពួកឯងទាំងអស់គ្នានេះគ្មានលុយទិញកញ្ចក់ឆ្លោះមើលខ្លួនឯងទេមែនទេ3នាក់ឯងល្ងីល្ងើណាស់ចង់មកតតាំងជាមួយនឹងខ្ញុំផងអីស្ដាប់ឲ្យច្បាស់ទៅស្អែកខ្ញុំទេទៅមេធាវីប្រាប់ឲ្យមនុស្សទាំងអស់បានដឹងថាខ្ញុំនេះមកវិញហើយខ្ញុំនឹងតាក់ទងអ្នកចំនួនដីធ្លីនិយាយរឿងទិញលក់ដីជាមួយនឹងពួកគេពួកឯងទាំង3នាក់កុំថាខ្ញុំចិត្តអាក្រក់ឲ្យសោះខ្ញុំឲ្យពេលពួកឯង3ថ្ងៃរៀបចំឲ្យបានរើចេញពីទីនេះទៅកុំឲ្យជន់ទីនេះទៀតហុយលបងតាធ្វើបែបនេះមិនបានទេពួកខ្ញុំមើលថែផ្ទះនេះមកជាច្រើនឆ្នាំហើយបងពុនផ្ទះឲ្យទៀតបងឲ្យចេញក៏បានដែរតែបងត្រូវតែសងលុយខ្ញុំវិញ មែនហើយបងកំពុងចិត្តមានបានតែពួកយើងបែកជាសយ មែនត្រូវតែសងពួកយើង ពួកឯងនៅផ្ទះខ្ញុំហ្វ្រីមិនតិចឆ្នាំនោះទេថ្លៃឈ្នួលមកកាក់ក៏បានយកលុយបើចង់រកលុយទៅរកមេធាវីមកចេញភ្លាមទៅ សម្ដីចិត្តខ្មៅក៏និយាយចេញមកកើតគេចិត្តខ្មៅណាស់ហើយនៅមកយូរហើយមកដេញពួកយើងចេញពិតជាចិត្តខ្មៅណាស់ ហើយពួកនាងក៏ចេញ គេចិត្តខ្មៅណាស់គេយកដំបងមកដេញវាយពួកយើងមិនចេញបានទេ ពួកនាងមិនពេញចិត្តដែលមិនបានសិទ្ធិគ្រប់គ្រងក៏សម្រាប់គេមែនទេ អត់ទេខ្ញុំមិនបានសម្លាប់ទេតាមពិតផ្ទះនឹងតឡាការនឹងកាត់ក្តីឲ្យជារបស់ពួកយើងហើយសាច់ស្រស់ដុំធំដាក់ចូលមាត់ហើយត្រូវខ្ជាក់ចេញអ្នកណាដែលពេញចិត្តនោះតែខ្ញុំមិនបានសម្លាប់គេទេគឺខ្ញុំឲ្យដៃគេទៅវិញទេ ឲ្យដៃយ៉ាងម៉េច ហើយនាងជាស្រីនាងក៏ដឹង ជួយបកស្រាយឲ្យច្បាស់បន្តិចមក អើយថ្ងៃហ្នឹងខ្ញុំត្រឡប់ទៅផ្ទះវិញកាន់តែគិតកាន់តែខឹងឲ្យទៅជាបែបនេះមិនបានទេទើបខ្ញុំនឹកដល់20ឆ្នាំមុនបងតាធ្លាប់ស្រឡាញ់ខ្ញុំទើបខ្ញុំបញ្ញាប់ងូតទឹកហាត់មុខដូរអាវថ្មីទៅឲ្យដៃគេសង្ឃឹមថាគេឲ្យលុយខ្ញុំខ្លះខ្ញុំក៏ទៅរកគេគោះទ្វារតែទ្វាររបើកដោយខ្លួនឯងខ្ញុំក៏ថាប្រហែលច្រើនឆ្នាំហើយកូនសាវាខូចខ្ញុំក៏ដើរចូលទៅបងតាខ្ញុំមកមិញណាបងតាខ្ញុំមករកបងតាអត់នៅខ្ញុំឮសំឡេងក្នុងបន្ទប់ទឹកគិតថាគេងូតទឹកហើយក៏ចូលទៅរកប៉ុន្តែអូយស្លាប់ហើយបងតាកាត់អីមិនក៏ធ្វើបែបនេះបងតាអើយហើយមិនក៏ទៅចាក់ម្លេះ ពេលនឹងប្រហែលជាម៉ោង8កន្លះបងមីងក៏មកគោះទ្វារខ្ញុំពងខ្ញុំបើកទ្វារចេញមកអូហូឃើញទឹកមុខគេស្លាំងគេថាវីបោហើយបងតាស្លាប់ខ្ញុំឃើញទឹកមុខគេដូចជាមិនកុហកទេទើបទៅរកគូយងឈៀងនាំគ្នាមកមើលគេឃើញក្បាលបងតាជាមួយក្នុងទឹកអាងតាមពិតបងតាស្លាប់ហើយពេលនឹងពួកយើងភ័យណាស់ហើយមិនក៏ទៅជាបែបនេះពេលនឹងខ្ញុំភ័យខ្លាំងណាស់ហើយមិនក៏ទៅជាបែបនេះ ធ្វើយ៉ាងម៉េចទៅ យើងត្រូវបញ្ញាប្តឹងទៅ កុំប្តឹងប៉ូលីស ហើយយ៉ាងម៉េច ប្តឹងប៉ូលីសអស់សង្ឃឹមហើយគេដឹងថាបងតាមកវិញរឿងផ្ទះគិតយ៉ាងម៉េចយើងនឹងបាត់បង់អស់លុយរលាយអស់ហើយណា មែន ប៉ុន្តែពេលនេះគេស្លាប់ហើយផ្ទះជារបស់យើងហើយហ៎ តឡាការមិនទាន់កាត់ក្តីទេកុំភ្លេចថាបងតាមានក្មួយប្រុសសុំទោសអ្នកទី2ទីនេះជាផ្ទះលេខ58មែនទេ នៅជួនណាបន្ទប់ណា ជាន់ទី2បន្ទប់អីមករកគេរឿងអីខ្ញុំមករកពូឈ្មោះឈីស៊ឺតាគេស្លាប់ហើយទ្រព្យសម្បត្តិក៏ត្រូវជារបស់គេពួកយើងមិនបានទេ យ៉ា វីបោហើយ ខ្ញុំថាពេលនេះមានតែពួកយើងទេដែលជួបក្មួយគេបើថ្ងៃក្រោយគ្មានអ្នកណាឃើញក្មួយគេក៏បញ្ជាក់ថាគ្មានអ្នកណាដឹងថាបងតាធ្លាប់មកវិញទុកឲ្យបាត់សាបសូន្យទៅសាកគិតមើលជីវិតមនុស្សមាន10ឆ្នាំប្រមាណដងយើងត្រូវតែក្តោបក្តាប់ឱកាសនេះយើងត្រូវតែបញ្ញាប់ចាត់ការទៅ អេឈប់សិន
អ៊ំឈីដែលនៅជាន់លើប្រហែលធ្លាប់ជួបបងតាហើយ ទីអ៊ំឈីធ្លោះជើងមិនខ្ញុំទៅធ្វើចន្ទាឲ្យគាត់នៅតែក្នុងបន្ទប់មករយៈនេះទៅណាមិនបានទេណែក្រោយពីធ្វើរួចហើយពេលចុះមកក៏ជួបបងតា ខ្ញុំអាតាម្ចាស់បន្ទប់ដែលឯងនៅឈីស៊ឺតា អ៊ំឈីមិនដែលជួបបងតា តែពេលនេះបងតាគាត់ស្លាប់ហើយឃាតករដឹងថាគាត់មកវិញ មែនហើយក ុំល្ងងពេកឃាតករមិនហ៊ាននិយាយទេវាខ្លាចជាប់គុកបើវានិយាយរឿងនេះចេញណា ចង់បានបន្ទប់ធ្វើតាមគេនិយាយឆាប់យកសាកសពទៅចោលទៅឆាប់ឡើង លោកនិយាយត្រូវតែសពបងតាធំហើយធ្ងន់អញ្ចឹងធ្វើយ៉ាងម៉េចទៅ ណាมันពិបាកនោះទេទៅរកវ៉ាលីធំមកយកសាកសពញាត់ចូលទៅហើយដាក់រទេះរុញទៅបន្ទប់ចោលសម្រាម ល្អដែរ គ្មានបញ្ហាទេឡានសម្រាមមកគិតថាសម្រាមយកទៅចោលទាំងអស់គ្មានអ្នកណាដឹងនោះទេ បែបនឹងគឺល្អហើយណាក៏បូបនឹងរបស់របរយកធម្មតាហើយយកទៅចោលបំផ្លាញភ័ស្តុតាងទៅ ល្អបំផ្លាញផោះតាំងយកចោលឲ្យអស់គ្មានអ្នកណាដឹងនោះទេយើងខ្លាចថាឆាប់យកសពទៅអាចមានអ្នកឃើញទើបយកទៅពេលយប់យកសពទៅហើយបានមកដេកឲ្យស្រួលស្មានមកដល់យើងទៅយឺតទ្វារបន្ទប់ដាក់សម្រាមក៏បិទប្រធានជិវនឹកឃើញម្ដុំនេះមានធុងសម្រាមដាក់សម្រាមសំណង់គាត់ថាគេដាក់សម្រាមពេញនឹងមានអ្នកមកយកទៅចោលពួកយើងក៏សម្រេចចិត្តយកថង់ដាក់សពនឹងបោះចោលក្នុងនឹង តែស្មានមិនដល់ធុងសម្រាមនឹងក៏ត្រូវភ្លើងឆេះអើយចុងក្រោយក៏ត្រូវពួកលោកបានជួបនឹងសាកសព ខ្ញុំដឹងថាខ្ញុំធ្វើមិនត្រូវតែមកពីពួកយើងខ្លាចក៏សម្រេចចិត្តខុស ម៉ាដាមលោកប៉ូលីសធ្វើបើពួកយើងធ្វើមិនត្រឹមត្រូវតែពួកយើងមិនបានសម្លាប់គេទេលែងពួកយើងវិញទៅ តាមចម្លើយរបស់គូយ៉ុងឈៀងឈិនអ៊ីមីងនិងហ្វុងស៊ូជីវហើយរបាយការណ៍ពីផ្នែកផតាំងយើងគ្មានផតាំងប្តឹងថាពួកគេសម្លាប់ឈីស៊ឺតាប៉ុន្តែយើងប្តឹងពីបទបំផ្លាញសាកសព ព្រោះជនជាប់សង្ស័យត្រូវការចង់បានសិទ្ធិទើបធ្វើរឿងបែបនេះអាគារដែលពួកគេរស់នៅពេលនេះគឺពាក់ព័ន្ធនឹងគម្រោងទិញលក់ដីធ្លីសង្គមកំពុងតែចាប់អារម្មណ៍ជាពិសេសអ្នកសារព័ត៌មានដូច្នេះត្រូវធ្វើការដោយប្រុងប្រយ័ត្នទើបបានណា ទទួលបញ្ជា បិទក្តីបានឆាប់កាន់តែល្អ ប្រកាសណាស់ ល្អ លោកនាយខ្ញុំសុំទៅហើយ អូខេអាដាជប់សិន ចា ផ្នែកទំនាក់ទំនងគេតែមកថាចង់ឲ្យនាងចូលរួមកម្មវិធីប៉ូលីសជួបនឹងប្រជាជននិយាយរឿងក្តីរបស់គួងមីងឲ្យដាស់តឿនប្រជាជនកុំឲ្យជឿពួករូបចូលបោកប្រាស់ឲ្យសោះគេប្រាប់ពេលវេលាឆាប់នេះឯងទើបខ្ញុំប្រាប់នាងទុកជាមុនណា លោកនាយកៅខ្ញុំធ្វើមិនបានទេរឿងបែបនេះខ្ញុំមិនជំនាញទេរំខានលោកនាយតែជំនួសខ្ញុំបន្តិចទៅ នាងចង់ឲ្យខ្ញុំទៅ ចាលោកនាយលោកជាមេរៀនសង្ហាមាធំបើលោកទៅវាសំរុំជាងបើខ្ញុំទៅខ្លាចធ្វើអីឆ្លោះឆ្លួយអាចសាងភាពច្បុកច្បល់បានត្រូវរំខានលោកនាយហើយបានទេលោកនាយ មិនអីទេចាំខ្ញុំទេប្រាប់លោកនាយឈិនបើសិនជាគេអូខេចាំខ្ញុំទៅជំនួសក៏បានដែរណា ខ្ញុំគិតថាលោកនាយឈិនក៏ចង់ឲ្យលោកទៅដែរសូមទៅសិនហើយអរគុណលោកនាយ ម៉ាដាម មានការ លោកនេះកៅហៅនាងទៅដាក់សម្ពាធឲ្យបិទក្តីមែនទេ មិនបានបិទក្តីមិនបានកុំញ៉ាំបាយសង្ឃឹមថាគ្រប់គ្នានឹងយល់ថាយើងមិនអាចចាប់ឃាតករបានបើខ្ញុំជាប្រជាជនធម្មតានឹងញ៉ាំមិនឆ្ងាញ់ដេកមិនលក់ ម៉ាដាមគួរតែយល់ពីទូនាទីខ្លួនឯងប្រឹងទៀតអាឡូ លោកនេះកៅ លោកនេះកៅ យ៉ាងម៉េចហ្នឹង ខ្ញុំចង់ឲ្យពួកឯងចេះប្រយ័ត្នខ្លួនជាងមុននឹងណាដឹងទេទៅមិនរួចទេចាត់ពួកជើងរបួសមកច្រើនមកហើយណា គ្មានថ្នាំអីជួយបាន ត្រូវប៉ៅបាយលុបលីង ហើយជាអ្នកប៉ៅ មិនក៏ខ្ញុំ មិនអីទេចាំខ្ញុំប៉ាវវិញ ម៉ាដាមមិនបានទេថ្ងៃនេះម៉ាដាមជួយគេថ្ងៃស្អែកគេនឹងកិច្ចគ្រប់ចាំ អូខេក៏មករំខានម៉ាដាមអីចង់រករឿងមករកខ្ញុំចោះខ្ញុំចាញ់ពួកឯងហើយ ស្អែកតែម្ដងទៅល្អទេល្អមែនហើយ មែនហើយ ល្អឆ្ងាញ់ណាស់ចង់ញ៉ាំម្ដុំទៀត នេះចឹងខ្ញុំសុំម្ដុំទៀតដែរណា វ៉ាអាហ្វឹងគេប៉ាវពួកឯងកុំញ៉ាំតទៅហល់ក៏បាន អាយ៉ាធ្វើសឹកនឹងបាយខ្ញុំក៏ចង់ញ៉ាំសាំងវិចដែរអាវើតរំខានតិចហើយណា ចាំខ្ញុំរៀបចំអស់ អរគុណ ឥ
ឯងក៏ដឹងថាពួកគេចូលចិត្តធ្វើបាបត្រូវចេះបដិសេធកុំលេងតាមគេពេក កុំរំអី កុំបារម្ភសំចៃលុយមិនញ៉ាំបាយថ្ងៃត្រង់ទេ ញ៉ាំហើយ មែនទេ មែន ម្ដាមគេញ៉ាំច្រើនណាស់ការប្រកួតការ៉ាតេត្រូវថែមទម្ងន់ត្រូវញ៉ាំឲ្យច្រើន ឯងប្រកួតមែនទេ គួរតែខ្ញុំនិយាយលេងហ៎មែនទេខ្ញុំអត់ថតនាងទេ ពួកឯងចូលចិត្តនិយាយលេងខ្ញុំជឿអ្នកណាបានទេ ឡោចូលចិត្តនិយាយលេងមិនផ្ដោតកិត្តិយសឲ្យមេខ្ញុំដកតំណែងឯងបានណា លោកនេះកៅ លោកស្មានថាលោកប៉ាវបាយល្ងាចដែរមែនដែរទេ លោកនេះ លោក គេ នេះ កែ លោកនេះកៅអាដា ចា ខ្ញុំបាននិយាយជាមួយលោកនាយឈិនហើយខ្ញុំទៅជំនួសនាងកុំបារម្ភអីណា ស័ក្តិសមហើយអរគុណលោកនេះកែ មិនអីទេចៅវាយនឹងកូនចៅមានអីត្រូវជួយគ្នាថ្ងៃក្រោយមានអីប្រាប់ខ្ញុំមកចោះណាខ្ញុំជួយដោះស្រាយឲ្យយល់ដែរទេ យល់ហើយយល់ហើយ អរគុណ លោកនាយកៅមិនក៏ញ៉ាំច្រើនម្លេះ ចាចាំជួបគ្នាបាយបាយណែខ្ញុំក៏តុក Big Ben Bar ម៉ោង 8 ពួកយើងត្រូវទៅណា បានបញ្ជាបងរ៉ូស៊ីគ្មាននរណាហ៊ានជំទាស់នោះទេ មែនដូចជាខ្ញុំលើកលែងគ្រប់ណាត់ជុំនេះហើយជឿរបស់នាងទាំងមូល ខ្ញុំមិនជឿគ្មានចិត្តស្មោះអើម្ចាស់ខុសកំណត់កក់តុកខ្លួនឯងកំងខៃខ្លួនឯង បងរ៉ូស៊ីធ្លាប់និយាយថាគ្រប់រឿងត្រូវឆ្លងកាត់ដៃនាង ណែប្រាប់មុនណាអ្នកដែលចេញលុយទិញខេកគឺ Gary Lauren Eric ហើយនិងខ្ញុំ អរគុណណាលោកនាយពូប្រាប់ថាយប់នេះគាត់ជាម្ចាស់កម្មវិធី ខ្ញុំទិញវ៉ាញមកកន្លះកេះនិងកំងបៀមកហើយល្អនឹងនាងគ្រប់គ្រាន់ហើយនៅ បងប៉ាល្អនឹងខ្ញុំណាហើយខេនមិនបញ្ចេញទឹកចិត្តអីបន្តិចទេអី ឯងក៏ដឹងថាគេជាមនុស្សស្វិន ហើយ4នាក់ទិញតែនំខេកមួយដុំមិនហៅថាម៉ៅស្វិតទេហ៎ទឹកចិត្តដែលខ្ញុំមានឲ្យបងរ៉ូស៊ីមិនដូចគេទេនាងចូលចិត្តមើលរឿងឃាតករញូវយ៉កទើបខ្ញុំចាត់ការទិញ DVD យកមកឲ្យនាងខ្ញុំកំងមកពីសហរដ្ឋអាមេរិកណាមួយរឿងមាន5វគ្គ ខ្ញុំអរគុណណា ដោយពេញចិត្តគេហៅថាទឹកចិត្ត អូសែនមានទឹកចិត្តណាស់5វគ្គមិនតន់ចាប់ទេអាទិត្យមានថែម1វគ្គ មែន ទេ ទេ អេខ្ញុំមិនដឹងទេគ្មាននរណាប្រាប់ខ្ញុំ ឯងមិននឹងដឹងណែវគ្គថ្មីល្អមើលណាស់តួឯងស្រី Catherine នៅលើកអេឡេកូបទ័រទី បានហើយកុំនិយាយអីខ្ញុំចង់មើលខ្លួនឯង មែនហើយខ្ញុំមិនយល់ថាហេតុអីផ្នែកផុសតាំងនៅញូវយ៉កអាចកាន់កំភ្លើងទៅស៊ើបក្តីជាមួយប៉ូលីសបានដែរដែលពីមុនខ្ញុំធ្វើការអូហូរំភើបណាស់តែពេលនេះគួរឲ្យធុញណាស់ តែទីនេះជាហុងកុងមិនមែនជាញូវយ៉កចង់ប្រើវិធីរបស់ញូវយ៉កក៏បានដែរចង់យកគំរូតាមក៏យកគំរូតាមតួឯកស្រី Catherine គឺត្រូវតែងខ្លួនពាក់អាវបញ្ចេញរៀងសុកក៏ដាច់លែវ គ្មានបានការគ្មានចំណូលចិត្តគួរឲ្យធុញខ្ញុំមិននិយាយចូលទេ អូ ឈួតមែនតើ ហើយគេតាមស្នងហើយណែកុំឆ្លោះគ្នាឆាប់ទៅលាងចេញភ្លាមទៅកាហ្វេបោកមិនងាយជ្រះនោះទេត្រូវប្រើប្រេងគ្លីសេរីននិងម្សៅបូរិកអាស៊ីតឬមួយប្រាអាម៉ូនីលាយជាមួយនឹងបូរ៉ាក់ត្រាំទឹកក្តៅទើបបោកជ្រះហុយស្មុគស្មាញណាស់ បលាក់អស់រលីងអូស្អីគេហ្នឹងអើយណែមាននរណានៅទេមាននរណានៅទេគ្មានខ្ញុំសុំចូលទៅហើយណា ជាប់សោ សុំទោសខ្ញុំចូលខុសបន្ទប់ខ្ញុំសុកចិត្តចេញវិញ អាមនុស្សរកចិត្តអាមនុស្សអាក្រក់អាមនុស្សជូរចៀន ថោនោមតើស្អីហ្នឹងនាងមកនោមនៅបន្ទប់ទឹកប្រុសហ៎តើនាងចូលមកធ្វើអីទៅហ៎ឮដែរទេថានេះគឺជាបន្ទប់ទឹកប្រុស
ខ្ញុំបានលុកសោហើយតែឯងនៅតែទម្លាយចូលមកទៀតឯងនឹងឲ្យអ្នកដែលខុស ខ្ញុំគិតថាកលឹះទ្វារខូចខ្ញុំក៏ធាក់ចូលមកប្រាប់ឲ្យថាមិនមែនលបមើលទេកុំមួលបង្កាច់ខ្ញុំឲ្យសោះ ស្ដាប់ណាអារោគចិនខ្ញុំសុំប្រាប់ដែលឯងឃើញកុំប្រាប់អ្នកណាឲ្យសោះមិនអញ្ចឹងទេខ្ញុំមិនទុកឯងទេ មិនចាំបាច់បារម្ភទេនាងគ្មានតម្លៃម្លឹងទេ ឯង ចេញទៅខ្ញុំនោម អេងជើមិនមែនតែចំសៀបទេថែមទាំងលឿនទៀតផងណា ពូកែណាបង្រៀនខ្ញុំផងមក ងាយសង្ស្លាប់មើលស៊ីបថាជាស្ត្រីហើយសម្លាប់វា អីយ៉ាលោកអើយញ័រជើងអស់ហើយជិតដល់ម៉ោងហើយ1-0ទាត់ទៅបានដូចត្រូវគេច្បាច់បេះដូងអញ្ចឹង រឿងរំភើបការមើលបាល់គឺពេលដែលចប់ហ្គេមវាប្រែប្រួលបានច្រើនយ៉ាងការតបស្នងរបស់ឯងខ្លាំងពេកហើយ លោកនេះពូពេលលោកមើលបាល់មិនចិត្តត្រជាក់ដូចធ្វើការទេណែរឿងនេះសោយល់ច្បាស់សួរគាត់ទៅ មើលបាល់ទៅដឹងហើយ បាន បាន អរអ្នកបងថ្ងៃនេះមានពេលចេញមកផឹកមែនទេ សម្រាប់ខ្លះ វិនអត់នៅចង់ដើរលេង ហេវិនទៅណា ទៅសិង្ហបុរីមានការងារសិល្បៈរបស់ក្មេងគ្រូបង្រៀនគូរូបនាំក្មេងទៅមើលការងារពី3ថ្ងៃ អូហូនៅក្មេងសោះជីយន្តហោះទៅមើលការងារហើយ រាល់ថ្ងៃនេះក្មេងត្រូវដើរមើលកិច្ចការកន្លែងផ្សេងឲ្យបានច្រើនបានថែមប័ណ្ណពិសោធន៍ តែនៅមិនទុកចិត្តទេរមមួយថ្ងៃ3ដងឯណោះមែន ជាឪពុកម្ដាយបែបនឹងឯងកូនប្រុសខ្ញុំទៅរៀនសាកលវិទ្យាល័យទៅប៉ាគីងមួយអាទិត្យតែរកក៏បន្តិចដងដែរ ណែភេសជ្ជៈមកឲ្យសម្រាប់សិនតែ មកហើយ ហោះមកហើយ មកហើយ អរគុណ អ្នកខេនគេផឹកស្រាឯងផឹកតែក្រូចឆ្មា ខែនពេលស្វឹងគេចូលចិត្តមានរឿង ចរិតមានបញ្ហាផឹកអីក៏មានបញ្ហាផឹកទឹកស្អាតក៏មានជំងឺដែរអាចកន្ទួលក្រហមពេញខ្លួន គេអាឡែស៊ីអីគឺជារឿងរបស់គេបញ្ហាមិត្តភ័ក្តិនិងលំបាំងហ៎ណា ណែបងលើក្រោយនាំខ្ញុំមកទៀតណា កុំល្អជាងដឹង ចាំទុកត្រូវនៅឲ្យឆ្ងាយពីគេណា ដៃម៉ុនរំខានផងសុំខូតទេផាយមួយនិងអេផលម៉ាន់ទីនីផង ដុកទ័រចង់មកហើយហ៎ មែនជិតមកដល់ហើយ បាទមិនទេ អរគុណ លោកនេះពូលោកនិងដុកទ័រចង់ជាដៃគូស៊ីសង្វាក់នឹងគ្នាលោកដឹងថាគេមកដោយមិនទាន់បានញ៉ាំ គេ អី ទៅពិធីសន្ទនាឆ្នាំច្បាស់ជាមិនទាន់ញ៉ាំអី អូវីវហើយខ្ញុំភ្លេចឆាតប្រាប់គេថាសុំមកផ្លែន អូខេណា អូខេ សង្ឃឹមថាមានរូបអីឲ្យពួកជើងមើល បានអញ្ចឹងនាំគ្នាទៅមើលទៅ តោះ គេតែឲ្យគិតយ៉ាងម៉េចអាណែទៅអស់ហើយចិនណាទៅយកខេកមកជាមិនឲ្យសម័យខ្លួនជាអ្នកទៅយកអាហារទេណា ចាំខ្ញុំទៅដែរ ណែឲ្យស្រី2នាក់ទៅយកក៏ល្អដែរ មិនអីទេព្រោះស្រី2នាក់នេះពូកែណាមិនដូចប្រុសខ្លះថ្នាក់បិទលេវឯងក៏មិនចេះផង តោះទៅ យើងទៅយកខេងពួកលោកតាមស្រួលណាតើស្មានមិនដល់ថាមកទីនេះរ៉ូមែនទិកល្អដែរណា នេះក្តីសុខរាល់ថ្ងៃ ឈី ហើយសុំតើណាលោកនាយពូ មិន អី ឌី វ៉ាសួស្ដី សួស្ដី ហើយពួកគេទៅណាអស់ហើយ ពួកគេទៅខាងនោះហើយអេងជិលនិងរ៉ូស៊ីទៅយកខេក អូ ដុកទ័រចង់ហូទេផាយរបស់ដុកទ័រនិងអេផលម៉ាទីនី អូដៃមិនអ្នកណាកំងឲ្យខ្ញុំ ប្រកាសហើយពិតជាលោកនេះពូ អូហូឯងនេះអែមណាស់ឯងដឹងទេខ្ញុំទៅពិធីនេះពួកខ្ញុំក៏រហូតហើយ យ៉ាងម៉េចទៅលើកនេះលទ្ធផលល្អទី ឆាប់សិនទេទៅមើលថ្ងៃនេះខ្ញុំទៅជួបអ្នកណា នាងរំភើបបញ្ជាក់ថាជួបអាយដលដុកទ័រហើយមិនចន់ វ៉ាវជួយអបអតាមពិតទៅក្រោយពេលឈប់ប្រជុំដុកទ័រហឺមិនចន់ដើរមកនិយាយជាមួយខ្ញុំទៀតគាត់ថាខ្ញុំនិយាយបានល្អណាស់ អញ្ចឹងតើបានជារំភើបណាស់និយាយអីទៀត រឿងដែលយើងនិយាយគ្នាលើកមុនរឿងពីការតាំងពីកំណើ ថា ត ហើយនាងមុខចេញនិយាយរឿងនេះនៅ MIT គេជាអ្នកជំនាញ មែនអ្នកគាត់ប្រាប់ខ្ញុំថាគាត់ថាបើខ្ញុំមានពេលឲ្យខ្ញុំទៅលេងគាត់ផងនៅបន្ទប់ពិសោធន៍នៅ LA អើយ អូ មិនប្រយ័ត្នទៀត ខ្ញុំ ហើយ ថានាងគួរតែរៀបគម្រោងឲ្យបានល្អមុនទៅ មែនហើយខ្ញុំសប្បាយចិត្តណាស់សំណាងណាស់អេនាងមកជាថៃរឿងយើងនិយាយគ្នាមិញនេះហើយមែនទេ មិនអីទេ កាត់អីមិនស្រួលខ្លួនអី ប្រហែលជាមកពីថ្ងៃនេះប្រជុំយូរបន្តិចក៏ឈឺក្បាល អញ្ចឹងបងនាំទៅសម្រាប់ល្អទី មិនបាច់ទេនៅមិនតាន់កាត់ខេងអញ្ចឹងខ្ញុំទៅមុនបងនៅបន្តទៀតទៅណា អ
អញ្ចឹងក៏បានបងនាំទៅជាតាក់ស៊ីណាខ្ញុំជូនគេទៅសិនណា សម្រាប់ណាថ្ងៃក្រោយជួបគ្នា ចាបាយបាយ បាយបាយ ណែដូចជាមានខ្នៅត្រង់ដើមទ្រូងធានាថាមើលមិនខុសបែបនេះសប្បាយចិត្តមែនទេហ៎ ណែមានរឿងអីសើចម្លឹងមានរឿងអីសប្បាយចិត្តទេ ថ្ងៃក្រោយប្រកាសជាដឹងហើយ ប្រាប់បន្តិចមក ប្រាប់មិនបានទេព្រោះវាជាអាត់កំបាំងរបស់មនុស្សប្រុសណាអ្មេចក៏សម្លឹងខ្ញុំបែបនេះ ខ្ញុំយកខេកទៅទុំ អរគុណណា អាចង្រៃនេះឈួតណាស់ និយាយមែន ជួយយកខេកទៅខ្លះសេឲ្យបន្តិច បាត់បាន អរគុណ អ្នកនាងគេកំបាំងភេសជ្ជៈលើកទី2ហើយអ្នកនាងផឹកអីដែរទៅ fruit pan ចាំមួយផ្លែត អរគុណ ឃើញគេផឹកស្រាមិនបានទេ បើឃើញគេផឹកឆាប់ចេញឲ្យឆ្ងាយពីគេទៅ ខេងគេផឹកស្រាឯងផឹកតែក្រូចឆ្មា បងថ្លៃទើបចេញមកទើបមិនបានដឹងខែនផឹកស្រាតាមអឹកក៏មានរឿងហើយ បងសម្លាញ់លើក្រោយនាំខ្ញុំមកទៀតណា កុំល្អជាងដឹង អត់លើមែនអត់លើទេនិយាយលើបន្តិចមកថាម៉េចអត់លើសុំតើខ្ញុំមិនត្រូវការចង់ការលុយទេខ្ញុំបើកធនាគារក្រោមដីប៉ុណ្ណឹងហើយ មែនហើយមែននេះខែនឯងស្គាល់នឹងហើយគេថាកូនមានសំណាងដែលមានខ្នៅលើដើមទ្រូងចាស់និយាយថានឹងមានឧបត្ថម្ភប៉ុណ្ណឹងចោះយប់ជ្រៅហើយឆាប់ដេកទៅណាយល់សពល្អបាយបាយ បងប៉ែមិញខ្ញុំឮលោកនិយាយជាមួយកូនប្រុសលោកនិយាយថាមិញមានខ្នៅលើដើមទ្រូង ក្មេងៗដូចជាពួកនាងមិនយល់នោះទេការមានខ្នៅលើដើមទ្រូងចាស់និយាយថាមានសំណាងមានឧបត្ថម្ភដែលជាជំនឿចាស់និយាយថាកើតជាកូនប្រុសមានគោលដៅធំទាំងសំណាងល្អមានលៀបថែម ទេខ្ញុំចង់សួរថាមិញដែលពួកលោកនិយាយគ្នាខេនគេនិយាយអីដូចជាមានខ្នៅគេសរសើរកូនប្រុសលោកគេ កូនប្រុសខ្ញុំមានតម្លៃសមនឹងសរសើរគេខំរៀនមានការព្យាយាមតែខែននិយាយមិនខុសនោះទេមានខ្នៅលើដើមទ្រូងដូចជាមនុស្សមានសំណាងចឹង អញ្ចឹងរឿងដែលគេនិយាយគ្មានពាក់ព័ន្ធជាមួយខ្ញុំទេពីបោហើយ ខ្ញុំបកកែបំផុត លោកចាញ់ហើយ ចឹងត្រូវដាច់ហ៎ ចឹងត្រូវដាច់ លើកនេះចាញ់ត្រូវលើកដាច់តែជាតែក្រូចឆ្មា អ្នកចាញ់ត្រូវដាច់មើលនេះទៅតែក្រូចឆ្មារសជាតិចម្លែកណាស់ចង់គិតផឹកហ៎ផឹកទៅ កំផាំង ហើយផឹកទៅ ខ្ញុំមិនដឹងជ្រុលដាក់ឡង Island IT ក្នុងតែក្រូចឆ្មារបស់គេ គ្រឿងផ្សំ Law Island IT មានទាំងវ៉ូកាជីតាគីឡាហើយរ៉មអាល់កុលជាង 40% ធ្វើយ៉ាងម៉េចទៅ រត់ទៅ នៅខ្វែងទៀត ឆាប់ឡើងបងស្រីសុំថើបមួយសុំថើបមួយទៀត ទាំងមកទៅ ហើយដឹងខ្លួនហើយអេយើងសើបដឹងថាឈីយ៉ុងលីងក្មួយរបស់ឈីស៊ឺតាជាជនជាតិចិនសញ្ជាតិកាណាដាមកដល់ហុងកុង2ថ្ងៃក៏កើតហេតុម៉ោង3នៃថ្ងៃកើតហេតុគេឆ្លងកាត់កុងត្រូលឡើងមកចូលទៅចិនតែមិនទាន់មកវិញ តាក់តងខាងកុងត្រូលហើយបើគេចូលមកវិញឲ្យប្រញាប់តាក់តងយើង គូចុងឈៀវហ្វុងស៊ូឈៀវឈិននេះម៉ោង3ណានេះផ្ដល់ចម្លើយថាម៉ោង6កន្លះកើតហេតុទៅផ្ទះឈីស៊ឺតាឆ្លុះគ្នាម៉ោង8កន្លះឈិននេះម៉ងនិងហ្វុងស៊ូឈៀវប្រាប់ថាឈីតាបានស្លាប់ហើយបញ្ជាក់ថាឈីស៊ឺតាត្រូវសម្លាប់រយៈពេលម៉ោង6កន្លះនិង8កន្លះ កូនប្រុសរបស់ឈីយ៉ុងលីចេញពីហុងកុងបញ្ជាក់ថាគេមិនមែនជាឃាតករនោះទេ អ្នកស្លាប់ចេញពីហុងកុងជាង20ឆ្នាំទោះបីជាមានសត្រូវក៏មិនដឹងថាគេមកវិញពីណាដែរដើម្បីរកគេសងសឹកនោះ ទៅមួយរួចទេដែលសត្រូវប្រេស៊ីលតាមមកសម្រាប់គេអញ្ចឹងនោះ
ទៅមក3អ្នកនឹងគួរឲ្យសង្ស័យមិនដឹងថា3អ្នកនេះអ្នកណាក៏ហក់ទេឬក៏ហក់ទាំង3អ្នកទេ ម៉ាដាមលោកគូយ៉ុងលោកឈៀងមកសុំជួប អរគុណនិយាយមក ម៉ាដាមខ្ញុំមានសំណួរ អញ្ចឹងសួរ ម៉ាដាមបើខ្ញុំដូចជាសាកសីខ្ញុំប្រាប់ថានរណាជាឃាតករពេលឡើងតុលាការកំហុសដែលយកសាកសពទៅបំផ្លាញតុលាការនឹងដាក់ទោសខ្ញុំស្រាលមែនដែរទេហ៎ បានលោកនិយាយការពិនជួយក្នុងរឿងក្តីខាងយើងនឹងសុំឲ្យតុលាការមេត្តា ម៉ាដាមខ្ញុំប្រាប់ការពិត លោកប្រាប់ការពិតមក អ្នកដែលសម្លាប់បងតាគឺចែមីងជឿខ្ញុំទៅខ្ញុំប្រកាសចិត្តហើយ ពីសួរចម្លើយមិនក៏មិននិយាយ ពេលនឹងខ្ញុំខ្លាចពេកខួរក្បាលខ្ញុំស្ពឹកអស់តែខ្ញុំបានគិតមើលទៅដែលកន្លងមកខ្ញុំជាប្រជាជនល្អ ប្រជាជនល្អមិនជួយសាកសពទៅចោលអញ្ចឹងទេ លោកកែខ្លួនថាលោកមិនបានសម្លាប់មនុស្សទៅមូលបង្កាច់គេឲ្យខ្លួនឯងផុតទោសហេ មិនមែនទេម៉ាដាមបើខ្ញុំសម្លាប់មនុស្សខ្ញុំរត់បាត់យូរមកហើយមុខជាមិនហ៊ានមករកប៉ូលីសនៅស្នងការទេ លោកមានផុសតាំងអីទើបនិយាយថាឈិនអ៊ីមីងសម្លាប់ឈីស៊ូតា ខ្ញុំសន្និដ្ឋានដល់ខ្លួនឯងហើយតែមុខជាមិនខុសទេឃាតករច្បាស់ជាចែមីងណែគេប្រាប់នាងថាយប់នោះគេទៅរកបងតាមែនដែរទេ មែន គេចូលទៅមិនយូរហើយរត់មកប្រាប់ថាបងតាបានស្លាប់ហើយហេគេយករបស់ផ្ទាល់ខ្លួនទៅឲ្យដៃបងតាតាមពិតគេចូលទៅសម្លាប់បងតា របស់ផ្ទាល់ខ្លួនអី ណែនិយាយច្បាស់របស់ផ្ទាល់ខ្លួនអីទៅ ឆ្នាំសម្រាប់រូបអីបងតាលេបឆ្នាំដាស់អារម្មណ៍របស់គេទើបដូចជាមនុស្សស្វឹងគេឆ្លៀតឱកាសសង្កត់ក្បាលបងតាទៅក្នុងអាងទឹកក៏ត្រូវបែបនេះពិតជាបែបហ្នឹងហើយខ្ញុំស្មានមិនខុសទេនេះថ្នាំអីថ្នាំដាស់អារម្មណ៍មែនទេ មិនមែនទេនេះជាវីតាមីន វីតាមីនណា មែនដបនៅខាងក្រៅនៅឡើយអានេះជាវីតាមីន C ថែមកាល់ស្យូមបានមិនជឿយកទៅពិនិត្យទៅថ្នាំពីមុខនេះដូចគ្នា មិនក៏យកវីតាមីន C ដាក់ក្នុងប្រអប់នេះ មកទីនេះពេលយកថ្នាំពីខ្ញុំយ៉ានាងក៏ដឹងថ្នាំអស់នេះលេបហួសកម្រិតអាចស្លាប់បានណាខ្ញុំក៏យកវីតាមីនមកបោកពួកគេ យប់ហ្នឹងនាងយកថ្នាំដាស់អារម្មណ៍ឲ្យបងតាមែនដែរទេ អត់ទេខ្ញុំគ្មានយកអីទៅទេខ្ញុំប្រាប់ឲ្យពេលខ្ញុំទៅផ្ទះគេក៏ឃើញគេស្លាប់បាត់ទៅហើយខ្ញុំដឹងហើយគូយ៉ងឈៀងមកជាប្រាប់ថាខ្ញុំមានថ្នាំដាក់អារម្មណ៍លោកប៉ូលីសលោកត្រូវជឿខ្ញុំណាតាមពិតទៅខ្ញុំដឹងថាអ្នកណាជាឃាតករ ប្រកាសចិត្តសិនចាំនិយាយ ខ្ញុំចាំបានយប់ហ្នឹងប្រហែលជាម៉ោង8ជាងខ្ញុំទៅងូតទឹកកំពុងតែផាត់មុខផ្លុំសក់ហើយក៏ទៅរកបងតាតែភ្លើងនៅផ្ទះខ្ញុំវាឆេះដាច់ពិតជាមានខ្ទុះសេត្រង់ណាហើយខ្ញុំក៏មកមើល Discounter ពេលខ្ញុំដើរគ្នាក៏ឃើញប្រធានជីងកាន់ដំបងដើរកាត់ខ្ញុំឃើញមុខគេខឹងណាស់មើលរកពីគេទៅដូចជាទើបតែមកពីសម្រាប់មនុស្សមិនបាច់សួរទេប្រធានជីងកាន់ដំបងទៅវាយបងតាតតែស្លាប់ហើយលោកជាប៉ូលីសពិនិត្យបានគ្រប់យ៉ាងលោកទៅផ្ទះប្រធានជីវយកដំបងទៅពិនិត្យមើលទៅព្រោះដំបងហ្នឹងមុខជាមានកញ្ចៅដៃរបស់គេជាអាវុធដែលប្រើសម្រាប់បងតា មែនទេអីថាខ្ញុំសម្លាប់គេកុំមកធ្វើបាបខ្ញុំណាកុំមូលបង្កាច់ខ្ញុំអី ពេលនេះយើងនៅស៊ើបនៅឡើយគ្មានថាលោកសម្លាប់គេទេ ហើយយ៉ាម៉ាដាមខ្ញុំមិនធ្វើអីបែបនឹងទេ មានអ្នកបានប្រាប់ថានៅយប់ថ្ងៃដែលបានកើតហេតុលោកកាន់ដំបងដូចជាខឹងអ្នកណាម្នាក់ទៅរកឈីស៊ឺតាមែនដែរទេ ហើយលោកប៉ូលីសខ្ញុំត្រូវគេមូលបង្កាច់ហើយ លោកបកស្រាយពីដំបងនេះយ៉ាងម៉េចទៅវិញ អាចចង្រៃណាក៏មិនដឹងទេវាយកទៅដាក់ត្រង់ចិន្តាធ្វើឲ្យខ្ញុំនឹងរអិលជើងដួ រឿង ល វាយ៉ាងម៉េចនិយាយតាមស្រួលមក គឺថ្ងៃនឹងយើង3នាក់ត្រូវបង្តាដេញចេញមកពេលនឹងខ្ញុំខឹងណាស់ហើយខ្ញុំឃ្លានក៏ចេញមករកអីហូបខ្ញុំក៏ហូបមីដើរបណ្ដើគិតបណ្ដើអាយុក៏ច្រើនហើយបើមានសំណាងម្ដងបានលុយមកលៀនមុខជាល្អពេលគេមកគ្រប់យ៉ាងក៏រលាយបាត់អស់ទៅហើយខ្ញុំដើរបណ្ដើគិតបណ្ដើក៏ធ្វើឲ្យកាន់តែខឹងគឺខឹងខ្លាំងណាស់ខឹងទាល់តែហូបអីមិនចូលលេងហូបលេងអីក៏មកផ្ទះវិញ ពេលនឹងម៉ោងប្រមាណ ម៉ោង 8 ប្រកាសហើយ មែនពេលដែលខ្ញុំដើរឡើងចិន្តាខ្ញុំក៏ដើរសឹមមកតែសុកក៏ភ្ញាក់ហើយសុកភ្លើងក៏ភ្លិបភ្លើតទាល់តែជន់ដំបងនឹងរអិលដួលបែបនេះខ្ញុំមើលនាឡិកាគឺម៉ោង 8 មកអង្គុយសិន
ហើយយ៉ាងម៉េចទៀត ខ្ញុំក៏យកដំបងមកផ្ទះហើយគិតថាមិនដឹងជាណាយកមកដាក់នៅចណ្ដើធ្វើឲ្យខ្ញុំវិនឹង3ក្បាលរួចហើយប្រហែលជាកន្លះម៉ោងចែមីងក៏មកគួតទ្វារខ្ញុំប្រាប់ថាលបងតាស្លាប់លោកបលីម្ដាមត្រូវទៅជឿខ្ញុំណាខ្ញុំគិតថាគូយ៉ងឈៀងនេះឯងគួរឲ្យសង្ស័យបំផុតគេប្រហែលជាឃាតករ មកពីអី មិនខ្ញុំនិយាយយល់ល្អដាក់ខ្លួនឬក៏មូលបង្កាច់គេនោះទេខ្ញុំបានឮគេនិយាយផ្ទាល់ទៅជាថ្ងៃនឹងពួកយើងត្រូវបង្តាដេញឲ្យចេញរួចហើយយើងក៏ចេញមកពេលដល់មាត់ទ្វារគូយ៉ងឈៀងធ្វើមុខកំណាចហើយថាអាមនុស្សចិត្តខ្មៅនេះឆាប់ងាប់កាន់តែល្អចង់ឲ្យវាងាប់ស្អែកកាន់តែល្អទៀតមិនជឿសួរជាមីងទៅគេចាំថាគូយ៉ងឈៀងនិយាយបែបនេះហើយម្យ៉ាងទៀតក្រោយពីពួកយើងឃើញលបងតាស្លាប់ខ្ញុំជាអ្នកចង់ប្តឹងមុនគេប៉ុន្តែគូយ៉ងឈៀងនោះខាត់ខ្ញុំមិនឲ្យខ្ញុំប្តឹងទេគេថាគ្រាន់តែពួកយើងយកសាកសពទៅចោលទៅបានហើយមើលគេទៅដូចជាចិត្តអាក្រក់ណាស់សូម្បីតែសពក៏ធ្វើកើតហើយគេនៅសាងរឿងដើម្បីបំផ្លាញភ័ស្តុតាងលាក់បាំងថាគេមិនមែនជាឃាតករវិធីរបស់គេនេះបើគិតទៅហួយពិតជាសាហាវខូខើណាស់លោកប៉ូលីសខ្ញុំជាអ្នកផ្ដាល់ដំណឹងតែពួកលោកបែរជាមកសង្ស័យខ្ញុំទៅវិញចឹងអីអ្នកទាំង3នាក់គឺគួរឲ្យសង្ស័យយប់កាត់ហេតុម៉ោង8ពួកលោកកំពុងធ្វើអ្វីទៅនៅផ្ទះមើលកុំព្យូទ័រទៅសួរក៏ប្រញាប់ឆ្លើយមិនក៏ចាំច្បាស់ម្ល៉េះខ្ញុំចាំបានហើយខ្ញុំមើលអ៊ីនធឺណិតតែសុកភ្លើងក៏ដាច់ឲ្យខ្ញុំបើកអ៊ីនធឺណិតមិនបានតែខ្ញុំឆ្លាតណាស់ក៏ឆាប់តែក្រុមហ៊ុនអ៊ីនធឺណិតតែគ្មាននរណាលើកសោះទើបដឹងថាវាម៉ោង8ខ្ញុំខឹងខ្លាំងណាស់តែក្រុមហ៊ុនអ៊ីនធឺណិតតែទៅសែនយូគ្មាននរណាលើកលោកថាតែមើលការបម្រើសេវាកម្មបែបនេះល្អដែរទេទើបខ្ញុំចាំថាថ្ងៃណាម៉ោងប្រហែលអញ្ចឹងខ្ញុំនឹងប្តឹងគេតែម្ដងចាំតែមើលទៅឆៃក្រុមហ៊ុនអ៊ីនធឺណិតទៅចាខ្ញុំដឹងហើយតែតកធ្វើអីមិនក៏មិនឆាប់និយាយទៅសុំទោសខ្ញុំចាំបានហើយមិនមែនចាមីងទេដែលសម្លាប់ឃាតករនៅមានប្រធានជីវបងតាត្រូវគេ2នាក់រួមដៃគ្នាសម្លាប់លើកនេះមិនខុសនោះទេព្រោះអីទៅហេតុផលងាយខ្លាំងណាស់ខ្ញុំឃើញចាមីងនិងប្រធានជីវមើលមុខគ្នាគេ2នាក់ពិតជារៀបគម្រោងហើយដែលសម្ដែងឆាកនៅចំពោះមុខខ្ញុំចង់មូលបង្កាច់ខ្ញុំល្បិចនេះចាស់កម្រើហើយខ្ញុំជាមនុស្សល្អតាន់សម័យគេបោកខ្ញុំមិនបាននោះទេខ្ញុំមើល999រហូត999ជាស្អី999ជាឃាតករនឹងរឿងដែលឆៅតាហួរដើរតួលក្ខខណ្ឌរឿងនេះជិត100ឆ្នាំហើយមកវិញហើយមកវិញជប់ម្លេះហើយខាង3នាក់នោះចង់ស្លាប់តាហើយរវល់ពេញមួយថ្ងៃខាត់ពេលអត់អំពើ3នាក់ណាពូកែម្លឹងមកធ្វើឲ្យម្ដាមលេងរបស់យើងខឹងអើយគ្មានអីក្រៅពីក្តីសំដែលដុតនៅធុងសម្រាមនឹងឯងអញ្ចឹងឯងក្តីនឹងអ្នកស្លាប់មានបន្ទប់ជួលអ្នកជួលសំសិទ្ធគ្រប់គ្រងអវិជ្ជមានពេលនេះអ្នកជួលទាំង3ខ្លាចជាជនជាប់សង្ស័យថាអ្នកណាជាឃាតករពេលនេះឯងប្តឹងខ្ញុំប្តឹងឯងម្ដងថាអ្នកនេះជាឃាតករម្ដងថា2អ្នកនេះរួមដៃគ្នារួចថាមានអ្នកយកដំបងទៅវាយគេស្លាប់ម្ដងថាអ្នកស្លាប់លេបថ្នាំដាស់អារម្មណ៍ក៏ត្រូវសម្លាប់ស្លាប់វ៉ាស្មុគស្មាញណាស់របាយការណ៍ក៏ចេញមកហើយថាអ្នកស្លាប់លងទឹកស្លាប់ក្នុងក្រពះអ្នកស្លាប់អត់ឃើញមានលេបថ្នាំមុនស្លាប់នោះទេតាមរាងកាយក៏គ្មានស្លាកស្នាមវាយដំដែរសរុបមិនបានដំបងគិតថាបានតម្រុយថ្មីតែសួរទៅសួរមកពួកគេបែរជាគ្មានប្រយោជន៍ហើយមិនមែនទេអាចនឹងមានខ្លះដែលគេនិយាយថាអាចមានប្រយោជន៍និយាយរឿងអីគ្រប់គ្នានិយាយថាយប់នឹងប្រហែលម៉ោង8ភ្លើងក្នុងផ្ទះឆេះដាច់តែអាគារចាស់ណាស់ប្រព័ន្ធភ្លើងអាចមានបញ្ហាព្រោះឧបករណ៍វាចាស់ប្រព័ន្ធភ្លើងអាចមានបញ្ហាមុខជាមិនចម្លែងតែការសួរ3អ្នកនេះកាន់តែសួរកាន់តែឈឺក្បាលហត់ណាស់លែងនិយាយហើយទៅសិនហើយគ្រប់គ្នានិយាយថាយប់នឹងប្រហែលម៉ោង8ភ្លើងក្នុងផ្ទះឆេះដាច់លោកប៉ាមើលកូនទៀតហើយហ៎យប់ណាស់ហើយណាពេលថ្ងៃមិនមើលទេជួយចិត្តមើលកូនពេលយប់កូនបែបនេះគឺត្រូវមើលពេលយប់ខ្ញុំគ្មានខ្លាចទេ
អ្មេចបានជាមិនដេក ការងារខ្ញុំមិនទាន់រួច មែនហើយចាប់ឃាតករដែលសម្រាប់អត្តាបានហើយនៅ នៅទី នៅទីដែរមើលទៅរឿងនេះប៉ាត្រូវតែបើកឆាតទៅបាន បានន័យថាម៉េច ប៉ាដឹងថាអ្នកណាគឺជាឃាតករ បាទដឹងថាអ្នកណាជាឃាតករហ៎ ឃាតករនឹងគឺជាអ៊ំឈី ប៉ាសំដៅលើអ៊ំឈីដែលទិញផ្ទះយើងពេលនោះហ៎ គឺនាងនឹងហើយជួបប៉ារាល់លើកតែងតែរអ៊ូរហូតថាយើងបាច់ឆោតឲ្យគេទិញបន្ទប់ហើយមករអ៊ូថាធ្វើឲ្យនាងមិនបានប្រើសិទ្ធិក្នុងការគ្រប់គ្រងបន្ទប់ដូចជាប្រធានជីវជួបពីណារអ៊ូគួរឲ្យក្តៅណាស់ ហើយអ៊ំឈីពាក់ព័ន្ធអីនឹងការស្លាប់ត្រង់ណា មិនក៏ថាមិនពាក់ព័ន្ធណានៅជប់នឹងយើងបានទៅហាងថ្នាំហើយដើរកាត់អាគារទីហួរឃើញអ៊ំឈីកំពុងតែសំពះសែន សំពះសែន មែនហើយមិនមែនថ្ងៃទី1ឬថ្ងៃទី15ទេមិនក៏សំពះសែនជប់នោះគឺមានបញ្ហាដើម្បីបានដឹងការពិតទើបយើងចូលទៅសួរដឹងថាគាត់ឆ្លើយថាមិនដែរទេ ឆ្លើយថាម៉េច គាត់ថាថ្ងៃកើតហេតុភ្លើងឆេះដាច់នឹងចុងក្រោយបងតាស្លាប់ហើយពីថ្ងៃមុនស្លាប់គ្រប់7ថ្ងៃនៅជប់នឹងគាត់ថាភ្លើងឆេះដាច់ពេលដែលគាត់និយាយរឹកពីរបស់គាត់គួរឲ្យខ្លាចណាស់បើគាត់មិនធ្វើខុសនោះមិនធ្វើចឹងឡើយ យប់ដែលកើតហេតុភ្លើងឆេះដាច់គាត់សម្លាប់មនុស្សពិតប្រាកដណាស់សម្លាប់ហើយក៏ខ្លាចខ្មោចមកសងសឹកទើបបានជឿទៅសែនមេឃដីយ៉ាងម៉េចដែរប៉ាកូនពូកែដែរទេដែលវិភាគហេតុផលនេះសុំហេតុផលនោះប្រាប់ប៉ូលីសទៅថាប៉ានេះគឺជាអ្នកជួយ អូ នៅណា ណែណែលោកនេះពូ នេះជាឃាតករ 給推後給推算，決意將推翻，疑惑靜內日後尋事實未晚，就地目擊他，越走近越變差。事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回還原狀態，可分析去拆解，怎解釋理性共情之間？